ดดีครับสวัสดีจ้าអ្នកនាងស្អាតណាស់ខ្ញុំស្អែនស្រឡាញ់នាងជាទេវតាស្រង់អរញ់នាងជាទេវតាស្រង់អរញ់ញ៉ាំអីឆ្ងាញ់បានជាសាច់នាងម៉ត់ថៃកាត់ចិនឬក៏សុតជាថៃកាត់ចិនឬក៏សុតជាថៃថ្លៃអើយល្អអីម្លេះល្អម្លេះល្អម្លេះល្អម្លេះណែកំចែងណែកំចែងតែបញ្ចោបងមិនផងទេណាស្រីគុនយោធីណៃគុនចានបាញ់ណៃទៅលេងក្រុងថៃមើលស្រីស្រស់ស្រងប៉ុន្តែចិនខ្ញុំប្រែទាំងអប៉ុន្តែចិនខ្ញុំប្រែទាំងអងសូមស្លាប់រួងនឹងស្រង់អរញ្ញនេះហើយតេតេកំក៏ហំបងអើយតេតេកំក៏ហំបងអើយចិត្តហើយជឿបងទៅមិនជឿទេមិនជឿទេមិនជឿទេប្រងខ្មែរប្រងខ្មែរស្មងណាគេថាជាងម៉ៃមានស្រីស្រីល្អតែដូចជាផស្រីល្អគ្មានសងអរញ្ញទៅបានមានស្រីស្រងអរញ្ញទៅបានមានស្រីស្រងជឿបងចោបងពិនជាប្រងស្មោះមែនមិនជឿតែស្នេហាឆ្លងដែរមិនជឿតែស្នេហាឆ្លងដែរស្មោះមែនស្មត់ណាស្រីកុំជឿអីកុំជឿអីកុំជឿអីសូមប្រណីប្រណីប្រណីបងដូដៃត្រួងស្រីហើយគេថាជាងម៉ៃមានស្រីស្រីល្អតែដូចជាផស្រីល្អគ្មានសងអរញ្ញទៅបានមានស្រីស្រងអរញ្ញទៅបានមានស្រីស្រងជឿបងចោបងពិនជាប្រងស្មោះមែនមិនជឿតែស្នេហាឆ្លងដែរមិនជឿតែស្នេហាឆ្លងដែរស្មោះមែនស្មត់ណាស្រីសូមប្រណីប្រណីប្រណីបងដូដៃត្រួងស្រីហើយ